ព្រះសួរលោកលោកស្រីនិងកញ្ញាសូមស្វាគមន៍លោកអ្នកមកកាន់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ AFE នៅវេលានេះម៉ោង 1រសៀលកម្មវិធីព័ត៌មានដោយអឹមរចនាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនរំលឹកពីការតស៊ូរបស់លោកសុកអានខណៈអ្នកប្រើប្រាស់បណ្ដាញសង្គមនិងបកប្រឆាំងរិះគន់ការចំណាយថវិកាជាតិ75ម៉ឺនដុល្លារសម្រាប់រៀបចំបុណ្យសពក៏ជាប់បញ្ជូនពីគោលការណ៍ចំនួន9ចំណុចដែលពលរដ្ឋត្រូវយល់ដឹងសម្រ
ប្រតិកម្មនេះផ្ដើមចេញពីលិខិតរដ្ឋបាលមួយរបស់ទីស្តីការគណៈរដ្ឋមន្ត្រីការពីថ្ងៃទី15មីនានេះបានស្នើសុំថវិកាពីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុចំនួន3ពាន់រៀលឬស្មើនឹង7.3ម៉ឺនដុល្លារសហរដ្ឋសម្រាប់ចំណាយរៀបចំបន់សពសម្ដេចវិបុលបញ្ញាសុខអានអតីតឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីទទួលបន្ទុកទីស្តីការគណៈរដ្ឋមន្ត្រី នៅថ្ងៃដដែលរាជរដ្ឋាភិបាលកម្ពុជាសម្រេចបង្កើតគណៈកម្មការនិងអនុគណៈកម្មការរៀបចំបុណ្យសពលោកសុខអានដោយមានលោកប៊ុនឈិនឧបនាយករដ្ឋមន្ត្រីប្រចាំការធ្វើជាប្រធានគណៈកម្មការនេះមានភារកិច្ចចាត់ចែងរៀបចំបុណ្យសពលោកសុខអានឲ្យបានសមរម្យតាមទំនៀមទម្លាប់ប្រពៃណីស័ក្តិសមនឹងកិត្តិយសរបស់សព ភារកិច្ចសំខាន់របស់គណៈកម្មការមានជាអាចរៀបចំផ្សព្វផ្សាយកម្មវិធីបុណ្យលិខិតពិធីការកន្លែងគោរពវិញ្ញាណក្ខន្ធសពនៅគេហដ្ឋានក្រុមបដិសណ្ឋារកិច្ចអង្គភាពត្រៃតបពិធីសាសនាពិធីដង្ហែសពរៀបចំមេននិងវេទិកាជាបណ្ឋានជាដើមលោកអេងឆៃអៀងអនុប្រធានគណៈបក្សសង្គ្រោះជាតិយល់ថាក្នុងស្ថានភាពពលរដ្ឋខ្មែរកំពុងក្រខ្សត់ប្រទេសជាតិដើរខ្ចីលុយបរទេសការចំណាយរៀបចំបុណ្យសពជិត1លានរៀល ជិត1លានដុល្លារដើម្បីផ្ដល់កិត្តិយសដល់សពលោកសុកអានីហាក់ដូចជាធំធេងពេកធំធេងបើធៀបនឹងតំណែងតំណាងរាជពេលទទួលមរណភាពរដ្ឋមានបន្ទុករៀបចំបុណ្យសពជូនអតីតតំណាងរាជដោយចំណាយត្រឹមតែ10,000ដុល្លារប៉ុណ្ណោះក្នុងកាលៈទេសៈនេះលោកអេងឆៃអៀងប្រោសយោបល់ថារដ្ឋមិនគួរខ្ជះខ្ជាយថវិកាជាតិច្រើនពេកទេប៉ុន្តែបើចង់ចំណាយបុណ្យសពគួរតែជាការចំណាយថវិកាផ្ទាល់ខ្លួនវិញ អ្នកនាំពាក្យរដ្ឋាភិបាលកម្ពុជាលោកផៃស៊ីផានបានប្រតិកម្មតបថាតួលេខចំណាយនេះមិនអាចទូទាត់នឹងសមត្ថផលដែលលោកសុកអានបានបន្សល់ទុកសម្រាប់ប្រទេសកម្ពុជាឡើយលោកផៃស៊ីផានបន្ថែមថាលោកសុកអានមានគុណវុឌ្ឍិសំខាន់ៗជាច្រើនរួមមាន ការចូលរួមក្នុងគណៈកម្មាធិការសន្តិភាពនាទសវត្សរ៍ទី80ការចរចាជាមួយអន្តរជាតិរៀបចំសាលាក្តីខ្មែរក្រហមការអភិរក្សនិងអភិវឌ្ឍអង្គរវត្តព្រមទាំងការដាក់ប្រាសាទព្រះវិហារចូលទៅបេតិកភណ្ឌពិភពលោកជាដើមរាជរដ្ឋាភិបាលកម្ពុជាចាត់ទុកថាការរៀបចំពិធីបុណ្យសពក្នុងគោរមងារជាសម្ដេចនិងមិនខ្ជះខ្ជាយពេកទេព្រោះតម្លៃនេះ
រួមបញ្ចូលទាំងថ្លៃយន្តហោះដឹកសពលោកសុកអានមានទំហំនិវត្តន៍ពី ការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិ 4 និងត្រូវប្រព្រឹត្តធ្វើទៅនៅថ្ងៃអាទិត្យទី 4ខែមិថុនាខាងមុខដើម្បីឲ្យប្រជាពលរដ្ឋយល់កាន់តែច្បាស់អំពីដំណើរការរៀបចំការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់នេះគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតកោជបបានចេញផ្សាយជាគោលការណ៍អប់រំណែនាំចំនួន 9 ចំណុចដើម្បីប្រជាពលរដ្ឋអាចបោះឆ្នោតបានដោយជៀសវាងការភាន់ច្រឡំតើគោលការណ៍ណែនាំ
ដែលបានចុះឈ្មោះនិងមានឈ្មោះនៅក្នុងបញ្ជីបោះឆ្នោតរួចហើយប៉ុន្តែពុំបានទៅបោះឆ្នោតគឺធ្វើឲ្យបាត់បង់សិទ្ធិរបស់ខ្លួនឯងនៅក្នុងការចូលរួមអភិវឌ្ឍឃុំសង្កាត់និងសង្គមជាតិទន្ទឹមនឹងចំណុចខាងលើលោកហងពធាអ្នកនាំពាក្យកោចបោះបញ្ជាក់ថាជាទូទៅប្រជាពលរដ្ឋមានការភ័ន្តច្រឡំអំពីបានព័ត៌មានបោះឆ្នោតប៉ុន្តែបានព័ត៌មានបោះឆ្នោតដែលមានទិន្នន័យហាក់ដូចជាគ្រប់គ្រាន់សម្រាប់អ្នកបោះ
ដែលមានបញ្ជាក់នៅក្នុងបង្កាន់ដៃបញ្ជាក់ការជួយឈ្មោះបោះឆ្នោតក្នុងបញ្ជីបោះឆ្នោតដែលមានផ្សាយឬនៅក្នុងប័ណ្ណព័ត៌មានអ្នកបោះឆ្នោតត្រូវបោះឆ្នោតជូនគណៈបកនយោបាយណាមួយដែលយើងពេញចិត្តដោយគ្មានការគម្រាមកំហែងឬបង្ខិតបង្ខំគូសញ្ញលិខិតឆ្នោតក្នុងបន្ទប់សម្ងាត់តែម្នាក់ឯងដោយគ្មានអ្នកណាម្នាក់ឯងនឹងថាយើងបោះឆ្នោតជូនគណៈបកនយោបាយណាមួយឡើយអ្នកបោះឆ្នោតម្នាក់ម្នាក់មានសិទ្
ដែលបានបោះឆ្នោតទាំងអស់គ្នាតាមលទ្ធិប្រជាធិបតេយ្យដោយសេរីត្រឹមត្រូវនិងយុត្តិធម៌ស្មើភាពដោយចំពោះនិងដោយសម្ងាត់នឹងចំណុចចុងក្រោយនៃការណែនាំរបស់កោជបគឺដើម្បីភូមិឃុំសង្កាត់មានសមត្ថភាពនិងអភិវឌ្ឍទៅបានគឺអាស្រ័យទៅលើក្រមប្រឹក្សាឃុំសង្កាត់មានសមត្ថភាពនិងឆ្លៀវវៃនេះឯង បន្ថែមពីនេះលោកហងពុធីបានលើកឡើងថាការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់ប្រចាំឆ្នាំម្ដងនេះមានអត្ថប្រយោជន៍ណាស់សម្រាប់ឃុំសង្កាត់របស់ពលរដ្ឋខ្លួនឯងផ្ទាល់ពីព្រោះក្រុមប្រឹក្សាឃុំសង្កាត់ដែលជ្រើសរើសបាននេះនឹងឈរជើងជាមួយនឹងបងប្អូនហើយរាល់ការពិភាក្សានិងផលប្រយោជន៍នានាត្រូវឆ្លងកាត់តាមក្រុមប្រឹក្សាឃុំសង្កាត់នេះឯង ក្នុងឆ្នាំ2016ការផ្លាស់ប្តូរទំហំពាណិជ្ជកម្មសរុបរវាងកម្ពុជាវៀតណាមមានទឹកប្រាក់ប្រមាណ7000លានដុល្លារអាមេរិកទំហំទឹកប្រាក់នេះថយចុះជាង13%បើធៀបនឹងឆ្នាំ2015កន្លងទៅក្នុងនោះទំនិញវៀតណាមចូលកម្ពុជាគិតជាទឹកប្រាក់មានចំនួនប្រមាណជា2000លានដុល្លារហើយទំនិញកម្ពុជានាំទៅវៀតណាមវិញគិតជាទឹកប្រាក់មានចំនួនជាង7000លានដុល្លារអេងគីមហុងរីកា កញ្ញាសឹងសុផារីអ្នកនាំពាក្យក្រសួងពាណិជ្ជកម្មបានគូបញ្ជាក់ថាការធ្លាក់ប្តូរទំហំពាណិជ្ជកម្មរវាងកម្ពុជានិងវៀតណាមដោយសារតែតម្រូវការអ្នកប្រើប្រាស់ក្នុងស្រុកមានការប្រែប្រួលទៅតាមកម្រិតជីវភាពរបស់ពួកគេរៀងៗខ្លួននេះមានន័យថាកម្ពុជាមានជម្រើសច្រើននៅក្នុងការចាប់ដៃគូពាណិជ្ជកម្មជាមួយប្រទេសផ្សេងទៀតក្រៅពីវៀតណាមដើម្បីរកដៃគូពាណិជ្ជកម្មណាដែលផលិតបាននៅគុណភាពទំនិញខ្ពស់ម្យ៉ាងទៀតការធ្លាក់
ដែលវៀតណាមនាំចូលមកកម្ពុជារួមមានប្រេងឥន្ធនៈដែកជីវីនិកផុននិងផលិតផលធ្វើអំពីជ័រ
ហើយកម្ពុជានាំចូលទៅវៀតណាមវិញមានដូចជាកៅស៊ូគ្រាប់ស្វាយចន្ទីឈើនិងពោតក្រៅពីនេះវៀតណាមនៅនាំចូលពីកម្ពុជានៅវត្ថុធាតុដើមដូចជាថ្នាំជក់និងដែកអេតចៃផងដែរឆ្លើយទៅនឹងសំណួរដែលសួរថានឹងប៉ះពាល់ដល់កិច្ចសន្យារួមមួយរវាងកម្ពុជានិងវៀតណាមនៅក្នុងការពង្រីកទំហំប្រតិកម្មឲ្យដល់ 5 ប្រការប្រាផលិតផលនៃប្រទេសទាំងពីរមានការចែកចោលយ៉ាងលើកឈ្នះកញ្ញាសឹងសុផារីអះអាងថាចំណុចនេះមិនអាចផ្សារភ្ជាប់គ្នាបានទេលុត្រាតែវៀតណាមកែលម្អគុណភាពផលិតផលរបស់ខ្លួនឡើងវិញឬម្យ៉ាងទៀតវៀតណាមត្រូវផលិតទំនិញដែលជាតម្រូវការរបស់ប្រជាកម្ពុជាដូច្នេះការសន្យាពង្រីកទំហំប្រតិកម្មឲ្យដល់ 5,000 ដុល្លារគ្រាន់តែជាមហិច្ឆតាមួយប៉ុណ្ណោះប៉ុន្តែវានឹងប្រែប្រួលទៅវិញព្រោះកម្ពុជាជាប្រទេសសេដ្ឋកិច
ប្រជុំនឹងទំហំប្រតិកម្មនៃប្រទេសទាំងពីរក៏ដកដំណើរការកុំភិច្ឆ្នាំ2006គ្នាដំណូវៀតណាមនាំចូលទំនិញមកកម្ពុជាគិតជាតក្រមានចំនួន ដល់ផលប្រយោជន៍របស់ប្រទេសលោកប្រធានទីប្រឹក្សាប្រាជ្ញាបន្តថានឹងយកឈ្នះសេចក្តីសម្រេចរបស់តុលាការកំពូលរដ្ឋហាវ៉ៃបានភ្ជួរក្រឹត្យស្ដីពីអន្តរប្រវេសន៍របស់លោកប្រធានទីប្រឹក្សាដែលហាមឃាត់មិនអោយជនជាតិមកពី 6 ឆ្នាំសិក្តីសម្រេចរបស់តុលាការកំពូលនេះឲ្យខាងតែបានរដ្ឋមន្ត្រីក្រសួងការបរទេសអាមេរិកបានប្រាប់ក្រុមសិទ្ធិមនុស្សថាអាមេរិកនឹងដកខ្លួនចេញពីក្រុមប្រឹក្សាសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិប្រសិនបើមិនមានកំណែទម្រង់ទេនោះសារ៉ាមរិចគឺជាសមាជិកក្នុងក្រុមប្រឹក្សាសិទ្ធិមនុស្សទាំង 42ដែលបានដើរតួនាទីគ្រប់គ្រងស្ថាប័នសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិមួយនេះក្នុងការការពារនិងលើកកម្ពស់សិទ្ធិមនុ
ដែលបានបង្កឡើងមកហើយនិងបានបំផ្លិចបំផ្លាញប្រទេសនេះសឹងតែទាំងស្រុងនៅថ្ងៃពុធម្សិលមិញភេរវៈជនអត្តឃាតម្នាក់បានធ្វើការវិប្រហារដល់សានសាហាវមួយប្រឆាំងទៅលើអគារតុលាការនៅក្នុងទីក្រុងដាម៉ាស់និងបានបណ្ដាលឲ្យមនុស្សស្លាប់យ៉ាងតិចម្ភៃប្រាំនាក់លោកបេណាដេតជួនព័ត៌មាននេះ អំពើភេរវកម្មនៅថ្ងៃពុធម្សិលមិញដែលបង្កឡើងដោយភេរវជនអត្តឃាតម្នាក់ប្រឆាំងទៅលើរដ្ឋធានីសេរីគឺជាលើកទី2ហើយក្នុងរយៈពេលតែ5ថ្ងៃប៉ុណ្ណោះបន្ទាប់ពីភេរវកម្មកាលពីថ្ងៃសៅរ៍មុនដែលបានសម្លាប់មនុស្សអស់70នាក់ភេរវកម្មកាលពីម្សិលមិញបានសម្លាប់មនុស្សយ៉ាងតិច20ប្រាំនាក់និងបានបណ្ដាលឲ្យមនុស្សរាប់សិបនាក់ទៀតត្រូវរងរបួសនៅកន្លែងអាគារដែលមានតុលាការប្រមត្តន៍និងតុលាការសាសនាទទួលបន្ទុកកិច្ចការ
ជនរងគ្រោះស្លាប់កាន់តែច្រើនថែមទៀតនាយរយៈពេល6ឆ្នាំកន្លងផុតទៅសង្គ្រាមស៊ីរីបានសម្លាប់មនុស្សជាង31នាក់ជនភៀសខ្លួនជាង11លាននាក់គឺស្មើនឹងចំនួន មានទៀតគូប្រមួយឆ្នាំនៃសង្គ្រាមដ៏សោកសៅនៅស៊ីរីនេះបានប្រព្រឹត្តទៅនៅចំពេលកិច្ចចរចាសន្តិភាពនាជុំទី3ដែលត្រូវធ្វើឡើងនៅក្នុងប្រទេសកាហ្សាខ្ស្ទង់កិច្ចចរចាសន្តិភាពដែលពុំមានពួកឧទាមសេរីចូលរួមក៏ប្រហែលជាពុំសូវមានការជឿនលឿនទៅមុខដែរនៅក្នុងដំណោះស្រាយអធិករនៅក្នុងប្រទេសស៊ីរីនៅក្នុងអធិករស៊ីរីនេះសហគមន៍អន្តរជាតិក៏មានការបែងចែកគ្នាដែរក្នុងរយៈពេលប្រមាណឆ្នាំកន្លងទៅនេះរវាង
ដឹកមុខដោយរុស្ស៊ីនិងអ៊ីរ៉ង់និងប្លុកទី២គ្រប់គ្រងខាងចលនាឧទ្ទាមសេរីដឹកមុខដោយអាមេរិកនិងក្រុមប្រទេសអឺរ៉ុបជាច្រើនក៏ព្រមទាំងប្រទេសទួរគីនិងបណ្ដាប្រទេសនៃតំបន់ឈូងសមុទ្រប៉ែកដែរក៏ប៉ុន្តែក្រុមឧទ្ទាមសេរីមានការបែកបាក់ផ្ទៃក្នុងដែលជំរុញឲ្យពួកជីហាតនៃអង្គការរដ្ឋអ៊ីស្លាមកាន់តែមានឥទ្ធិពលនៅក្នុងការធ្វើសង្គ្រាមសពថ្ងៃនេះចលនាឧទ្ទាមសេរីកាន់តែធ្លាក់
ទូតរបស់សហគមន៍អាឡិតដែលជាដែនទូតថាអំណាចរបស់ក្រុមឧទាមសេរីទោះជាយ៉ាងណាក្តីនៅក្នុងនេះសហគមន៍អន្តរជាតិនៅតែមានឆន្ទៈដ៏មុតមួយក្នុងការបិទបញ្ចប់សង្គ្រាមនៅសេរីក៏ដូចជាឆន្ទៈចង់បានរបស់ប្រជាជនសេរីដែរទន្ទឹមនេះ នៅហ្វីលីពីនគណៈបកកណ្ដាលអំណាចរបស់លោកប្រធានទឹកដីដូចតាទេបានដកហូតដំណែងមេដឹកនាំសហភាពអឺរ៉ុបសម្ញាក់បន្ទាប់ពីពួកគេហ៊ានបោះឆ្នោតជំទាស់ទៅនឹងសេចក្តីព្រៀងច្បាប់ស្តីពីទោសប្រហារជីវិតអ្នកជំនាញផ្នែកនយោបាយនិងសិទ្ធិមនុស្សរបស់ហ្វីលីពីនបានព្រមមាននៅថ្ងៃប្រហោះនេះថាចំណាត់ការនេះគឺជាជំហានដ៏គ្រោះថ្នាក់មួយឈានទៅកាន់អំណាចផ្ដាច់ការសូមជម្រាបជូនថារដ្ឋអំណាចរបស់លោកដូចតាទេមានបំណ
ដែលបានបង្កឡើងដោយរដ្ឋាភិបាលហូឡង់ថាជាសំណល់របស់ណាហ្ស៊ីប្រធានាធិបតីទូគីលោករេស៊ីប Erdogan នៅបានចាត់ប្រកាន់ប្រទេសហូឡង់ថាជាអ្នកទទួលខុសត្រូវលើការសម្លាប់រង្គាលទៅលើប្រជាជនអ៊ីស្លាមនៅក្នុងសង្គ្រាមប្រទេសអតីតយូហ្គោស្លាវីសង្គ្រាមពាក្យសម្ដីរវាងទូគីនិងបណ្ដាប្រទេសអឺរ៉ុបនៅថ្ងៃពុធបានឈានរាលដាលទៅដល់ការប្រែទំនាក់ទំនងសហប្រតិបត្តិការរវាងទូគីជាមួយនឹងសមាជិកអង្គការអូតង់សូមស្ដាប់ឈៀងបុប្ផា ពីសប្តាហ៍មកហើយទូគីជាប្រទេសដាសាមិនលុះពេលបណ្ដាប្រទេសអឺរ៉ុបជាពិសេសអាល្លឺម៉ង់ហើយនិងហូឡង់ដែលបានហាមឃាត់មិនអោយរដ្ឋមន្ត្រីទូគីចូលធ្វើឃោសនាពីការបោះឆ្នោតប្រជាមតិទូគីនៅក្នុងចំណោមប្រជាជនទូគីដែលរស់នៅអាល្លឺម៉ង់ហើយនិងនៅប្រទេសហូឡង់អាល្លឺម៉ង់អនុវត្តវិធីសាស្ត្ររបស់ពួកណាហ្ស៊ីអាល្លឺម៉ង់កំពុងតែគ្រប់គ្រងពួកភេរវនិយមហើយនិងកំពុងជំរុញឲ្យមានសម្លេងទេនៅក្នុងការប
នៅឆ្នាំ1990នៅក្នុងការសម្លាប់រង្គាប្រជាជនខាន់សាសនាអ៊ីស្លាម8000នាក់នៅប្រទេសបូស្នីអេហ្សេកូវីននៅឆ្នាំ1990ដោយការសប្រាំកងទ័ពហូឡង់នៅក្នុងនាមជាកងទ័ពមុខហ៊ីរបស់អង្គការសហប្រជាជាតិត្រូវបានគេស្ដីបន្ទោសថាមិនបានជួយអន្តរាគមន៍ដើម្បីកុំឲ្យទាហានសាបសម្លាប់ប្រជាជនបូស្នីសម្រាប់ប្រធានគណៈកម្មការរាប់លោកយ៉ាងក្លូតយុងកឺវិញសម្ដីចាត់ប្រកាសថាអាល្លឺម៉ង់ហើយនិងហូឡង់ថាជាពួកណាស៊ីគឺជារ
ប្រធានរដ្ឋបាលសហព័ន្ធអាល្លឺម៉ង់ដែលស្និទ្ធទៅនឹងលោកស្រីនាយករដ្ឋមន្ត្រីអាល្លឺម៉ង់វិញបានប្រតិកម្មតបនឹងទូគីដោយបានគម្រាមថានឹងហាមមិនអោយមន្ត្រីជាន់ខ្ពស់ទូគីដាក់ជើងជាន់ទឹកដីអាល្លឺម៉ង់ ទោះបីជាមានភាពតានតឹងកាន់ឡើងកាន់តែខ្លាំងក៏ដោយរដ្ឋមន្ត្រីការពារជាតិអាល្លឺម៉ង់វិញបានរៀបដំណើរថាទូគីត្រូវតែនៅបន្តជាសមាជិករបស់អូតង់នៅថ្ងៃពុធម្សិលមិញបានជំរុញឲ្យទូគីដែលជាសមាជិកដ៏សំខាន់មួយរបស់អូតង់ប្រញាប់ដោះស្រាយបញ្ហាជាបន្ទាន់ជាមួយនឹងប្រទេសអូទ្រីសបន្ទាប់ពីទូគីបានចេញមុខប្រឆាំងមិនឲ្យមានកម្មវិធីសហប្រតិបត្តិការរវាងអូតង់ជាមួយនឹងអូទ្រីស សូមបញ្ជាក់ថាអស់ជាច្រើនខែមកហើយទូគីដែលមានវត្តមានតបច្រើនជាងគេនៅក្នុងអង្គការអូតង់បន្ទាប់ពីអាមេរិកនោះបានចេញមុខប្រឆាំងមិនអោយអូតង់ធ្វើសហប្រតិបត្តិការយោធាជាមួយនឹងអូទ្រីសនៅក្នុងហេតុផលថាប្រទេសអូទ្រីសបានចេញមុខប្រឆាំងទាមទារមិនអោយអឺរ៉ុបទទួលយកទូគីជាសមាជិកអូទ្រីសមិនមែនជាសមាជិករបស់អូតង់ក៏ប៉ុន្តែបានសហការរហូតមកជាមួយនឹងអង្គការសម្ព័ន្ធអូតង់នៅក្នុងនាមជាប្រទេសដៃគូដើម្បីពង្រីកតបជាមួយនឹងអ
ជាពិសេសនៅក្នុងកាលៈទេសៈដែលប្រទេសរុស្ស៊ីកំពុងតែបារម្ភពីការឈ្លានពានរបស់រុស្ស៊ីនៅក្រោយការកាត់លេបយកទឹកដីគ្រីមេរបស់ប្រទេសអ៊ុយក្រែន លោកនាយកសាជីទីមេត្រីជុំវិញការផ្លាស់ប្តូរទំហំប្រតិកម្មសរុបរវាងកម្ពុជាវៀតណាមក្នុងឆ្នាំ2016កន្លងទៅវត្ថុបារាំងអន្តរជាតិសូមជម្រាបជូនជាថ្មីថាមានទឹកប្រាក់ប្រមាណ7000លានដុល្លារអាមេរិកដែលក្នុងនោះទំនិញវៀតណាមនាំចូលកម្ពុជាគឺជាទឹកប្រាក់មានចំនួនប្រមាណជា2000លានដុល្លារហើយទំនិញកម្ពុជានាំទៅវៀតណាមវិញមានចំនួនជាង7000លានដុល្លារមិនមែន7000លានដុល្លារដោយបានផ្សាយជូននាពេលមុននេះទេ វិទ្យុបារាំង RFI ភ្នំពេញ 92 MHz សៀមរាប 92 MHz បាត់ដំបង ក្រុងព្រះសីហនុនិងកំពង់ចាម 94.5 MHz ប្រិយមិត្តជាទីមេត្រីតទៅនេះគឺជានាទីព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃដែលខ្ញុំសុផលសូមជូនសេចក្តីរាយការណ៍អំពីថាតើនយោបាយតឹងតែងរបស់រដ្ឋបាលបច្ចុប្បន្ននិងធ្វើឲ្យគណៈបកកណ្ដាលអំណាចហាត់បងរឺក្រោយមកនៅក្នុងនាទីទស្សនៈព្រឹត្តិការណ៍កម្ពុជាមានខ្ញុំអឹមរចនាសូមជូនបរិភីអំពីប្រព័ន្ធគ្រប់គ្រងធនធានទឹកគឺជាចំណុចស្លាប់រស់នៃវិស័យកសិកម្មខ្មែរបន្តមកទៀតគឺជានាទីទស្សនៈព្រឹត្តិការណ
ព័ត៌មានថ្ងៃនេះជាការទទួលខុសត្រូវរបស់អេងជំហុងចុងក្រោយបង្អស់គឺជានាទីខ្ញុំនាយកទីទេសារៀបចំជូនដោយហេលសម្បត្តិ ស្ថានភាពនយោបាយកម្ពុជាបច្ចុប្បន្នត្រូវគេមើលឃើញថាកំពុងតែមានសភាពតានតឹងមិនមានចំណុចណាមួយដែលបង្ហាញពីភាពធូរស្រាលសោះឡើយជាមួយគ្នានេះសកម្មជនគណបក្សនយោបាយប្រឆាំងនិងសមាជិកអង្គការសង្គមស៊ីវិលមួយចំនួនកំពុងប្រឈមនឹងចំណាត់ការផ្លូវច្បាប់និងជាប់ឃុំក្នុងស្ថានភាពតឹងតែងប្រធានសមាគមការពារសិទ្ធិមនុស្សនិងអភិវឌ្ឍនៅកម្ពុជាអាតហុកលោកធុនសារាយបានសម្ដែងការព្រួយបារម្ភពីស្ថានភាពនយោបាយនៅកម្ពុជាផងដែរខណ
ដែលត្រូវធ្វើឡើងនៅឆ្នាំ 2018ខាងមុខសូមលោកអ្នកស្ដាប់សេចក្តីថ្លែងការណ៍របស់ញឹមសុផលតាមការសង្កេតពីដំណើរវិវត្តនៃសភាការនយោបាយរបស់កម្ពុជាចុងក្រោយនេះបានបង្ហាញថាកម្ដៅនយោបាយកាន់តែក្តៅទៅៗតែធ្វើឲ្យមានការព្រួយបារម្ភ ជាទូទៅថាអនាគតនៃប្រទេសយើងដល់ខ្លីក្នុងរយៈពេលមួយឬពីរឆ្នាំខាងមុខនេះអាចនឹងវិវត្តទៅរកស្ថានភាពមួយមិនច្បាស់លាស់ដល់គួរឲ្យព្រួយបារម្ភប្រសិនបើគណៈបកកណ្ដាលនៅតែបន្តប្រកាន់នយោបាយរឹតបន្តឹងទៅលើសិទ្ធិសេរីភាពបញ្ចេញមតិនិងគិតបៀតទៅលើសកម្មភាពរបស់គណៈបកមិនកាន់អំណាចនេះនោះប្រទេសយើងនឹងប្រឆាំង ការដែលឆ្នោតទៅឆ្នោតទៅពីការគោរពគោលការណ៍ប្រជាធិបតេយ្យសេរីពហុបកដែលធ្វើឲ្យប្រទេសយើងអាចឈានទៅបាត់បង់ជំនឿលើយន្តការបោះឆ្នោតហើយបន្តមកទៀតឈានទៅរកគ្រោះថ្នាក់នៃការប្រជែងអំណាចគ្នាដោយហិង្សាកើតមានឡើងពេញដោយខ្លឹមសារនៃកិច្ចព្រមព្រៀងក្រុងប៉ារីសបានចែងយ៉ាងដូចនេះដែរប្រធានសមាគមការពារសិទ្ធិមនុស្សអាតហុកលោកថនសរ៉ៃពីក្រៅប្រទេសបានថ្លែងតាមវីដេអូឃ្លីបហើយត្រូវគេចែកចាយតៗគ្នាតាមប្រព
នយោបាយប្រទេសកម្ពុជាលោកថនសរ៉ៃបានធ្វើការស្នើទៅគណៈបកកណ្ដាលអំណាចថាខ្ញុំសូមស្នើឲ្យគណៈបកកណ្ដាលអំណាចគួរតែបន្ធូរបន្ថយនយោបាយចលនរបស់ខ្លួនដោយមានមករកការសន្តិភាពជាមួយគណៈបកសង្គ្រោះជាតិដើម្បីរកដំណោះស្រាយនយោបាយមួយឲ្យមានការដោះលែងអ្នកទោសនយោបាយទាំងអស់និងរកវិធានការដែលបង្ការកុំឲ្យមានការសងសឹកគ្នាពីអ្នកឈ្នះ ទៅលើអ្នកចាញ់នៅថ្ងៃក្រោយកើតមានកុំឲ្យខានដោយឲ្យមានសេរីភាពក្នុងការចូលរួមប្រគល់ប្រជែងគ្នាក្នុងការបោះឆ្នោតខាងមុខដោយសេរីរំលាភភាពនិងយុត្តិធម៌ធ្វើដូច្នេះគណៈបកកណ្ដាលអាចនឹងបានប្រជាប្រិយពីប្រជារាស្ត្រវិញបានយ៉ាងច្រើនហើយអ្នកដឹកនាំគណៈបកកណ្ដាលនេះអាចនឹងមានឈ្មោះល្អនៅក្នុងប្រវត្តិសាស្ត្រនៃប្រទេសយើងថែមទៀតផង ជាមួយគ្នានេះលោកសុកអេសាន អ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាដែលជាគណៈបកកណ្ដាលអំណាចសព្វថ្ងៃបានទាត់ចោលការលើកឡើងថាជារឿងនយោបាយគោលបំណងរបស់គាត់នឹងក៏ចង់ឲ្យបានដោះលែងកូនចៅគាត់មន្ត្រី4នាក់ក៏ដែរយើងមើលឃើញថាបញ្ហានេះវាមិនមែនជាករណីផ្នែកនយោបាយទេវាជាបទល្មើសដែលមានទរុទ្ធភាពហើយត្រូវតុលាការនេះចោទប្រកាន់
បាទសូមបានសាកសួរក្នុងរឿងក្តីមានគុំចន្ទរាទី 1 ដល់ក្រុមសិក្ខានឹងឯងអញ្ចឹងនេះគឺរឿងឯកជននឹងឯកជនគ្រីបាទអញ្ចឹងនេះវារត់ទៅព្រៀបតែត្រូវតឡាការចោតកម្មឯកគុំខាងនៅបច្ចុប្បន្ននេះគឺជារឿងឯកជនដែលប្រកបដោយមួយច្បាប់អញ្ចឹងវាមានបញ្ហាចោតពីរទី 1 គឺសូមបានសាកសួរឯកទី 2 គុំខិតក្នុងការសំងំនិតក្នុងការសូមបានសាកសួរអញ្ចឹងវាមានអង្គហេតុអង្គសេចក្តីទី ដោយឡែកលោកបណ្ឌិតនេះអ្នកស្រាវជ្រាវការអភិវឌ្ឍសង្គមយល់ស្របទៅនឹងការលើកឡើងរបស់លោកថនសរាយតាមពិតខ្ញុំក៏យល់ស្របទៅលើអ្វីដែលលោកថនសរាយក៏លើកឡើងហ្នឹងព្រោះយើងមើលវិធានការមួយចំនួនខ្ញុំមិនយល់ទាំងអស់ណាវិធានការមួយចំនួនឬក៏រឿងរ៉ាវមួយចំនួនដែលកើតឡើងចេញមកក្នុងរយៈពេលប្រហែល 3 ប្រមាណដែលបតាមយើងសង្កេតមើលហ្នឹងហើយកន្លែងខ្លះហ្នឹងក៏ធ្វើឲ្យពលរដ្ឋហ្នឹងក៏កាន់តែមានការធុញថប់ជាមួយនឹងវិធានការនឹងកាន់តែខ្លាំងក៏មានដែរបាទអញ្ចឹងជាទស្សនៈរបស់ខ្ញុំវិញគឺថាពេលទីនេះត្រង់ឲ្យបោះឆ្នោតហ្នឹងលើកឡើងទៅថាវិបាលគាត់មិនចង់បានទៅជាប្រិយភាពហ្នឹងណាគាត់ចង់ធ្វើអីដែលគាត់ចង់ធ្វើអាហ្នឹងវាជារឿងមួយផ្សេងដែរសម្រាប់ពាក់ទាញយកវិធានការកំណែតម្រង់ឲ្យបានលឿនហើយនឹ
ជាតិរលូនវាជាសំខាន់ជាជាងការបដិធានការគម្រាមផ្សេងៗដែលយើងមើលទៅគម្រាមម្ដងៗគឺខាតច្រើនសម្រាប់រដ្ឋាភិបាលលោកបណ្ឌិតមាននីបន្ថែម ខ្ញុំមកលើការនៃតូចមួយថាជាអាចឆ្លើយតបទៅជាពលរដ្ឋទីដែលអ្នកក៏ជីកឡានជាមួយខ្ញុំនៅលើខ្នល់ជើងខ្នល់ស្អាតទៅតាមដែលគេក៏បានហ្វេសប៊ុកមួយក៏មានសូកាគម្រាមណាមួយគឺមិនចាំទេគាត់ក៏នៅឃើញហ្វេសប៊ុកខ្ញុំក៏ចាប់ដើមជាលថាបាលបណ្ដោយបាទតែគាត់ជិតគិតថាគាត់កំពុងធ្វើដំណើរនៅលើផ្លូវស្អាតដែលកសាងដោយរដ្ឋាភិបាលហ្នឹងអានេះវាជាទៅហោមួយ ពេលខ្លះរដ្ឋាភិបាលខំធ្វើការងារច្រើនតែអាវិធានការមិនទៀងទាត់ទេធ្វើឡើងអត់បានគិតគឺធ្វើឲ្យខាតបង់ច្រើនមែនទែនលោកថនស្រ័យបន្តទៀតថាគណៈបកកណ្ដាលអំណាចគួរផ្លាស់ប្ដូរអេរិយាបថនយោបាយរបស់ខ្លួនពីអតីតកាលដែលនយោបាយតឹងរឹងនៅពេលនេះនឹងមិនទទួលបានការគ្រប់គ្រងជាទូទៅទេរបៀបដែលធ្លាប់ធ្វើពីអាណត្តិមុនមុន ដើម្បីឈ្នះស្នោរបស់គណៈបកកណ្ដាលនៃមានប្រសិទ្ធភាពទៀតហើយគួរតែបដូរចេញហើយពីព្រោះថាប្រជាជនជាអ្នកតាមដានការវិវត្តនយោបាយនេះដូចជាការទស្សនាខ្សែភាពយន្តឬក៏រឿងល្ខោនអ៊ីចឹងដែរគឺទស្សនិកជនលោកស្អប់ទូកាឬតួយៈហើយលោកមានការអាណិតអាសូរដល់តួស្លូតឬតួដែលគេធ្វើបានដូច្នេះបើគណៈបកកណ្ដាលណាយកែប្រែខ្លួនមកធ្វើជាតួស្លូតវិញនោះនឹងទទួលបានការគ្រប់គ្រងមកវិញជាច្រើនម្យ៉ាងវិញទៀតចរិតរបស់ប្រជាជនយើងក៏ស្អ
ដែលធ្វើស្អប់នោះបានធ្វើល្អមកវិញតាមការយល់ឃើញរបស់ខ្ញុំសមាជិកគណៈកម្មាធិការជ្រើមិនគ្រប់គ្រងនយោបាយទាំងរឹងនេះទេប្រសាសន៍របស់សម្តេចក្រឡាហោមដែលថាការមានមតិយោបល់ខុសគ្នានៅក្នុងសង្គមវិជាធិបតេយ្យមិនមែនជាសត្រូវនឹងគ្នាទេនោះគឺជាទឹកតាមមួយដ៏សំខាន់ដែលបញ្ជាក់ពីការយល់ឃើញខាងលើរបស់ខ្ញុំនេះ ការព្រមបដាយនៅក្នុងប្រព័ន្ធសាសនាយើងក៏បានបដាយដែរថាខ្សែចាប់ទីចរិតតាំងពីវានឹងដាច់ដូច្នេះគណៈបកកណ្ដាលណាគួរតែពិនិត្យមើលសាររឿងឡើងវិញនៅនយោបាយទាំងរឹងនេះក៏ប៉ុន្តែលោកសុខអេសានមិនបានយល់ឃើញដោយការលើកឡើងរបស់ប្រធានអង្គការអាតហុកនោះឡើយ ខ្ញុំមិនអាចទៅពីតាមមតិរបស់គាត់ទេការយល់ឃើញរបស់គាត់ជាសិទ្ធិរបស់គាត់ដែលរៀនរដ្ឋាភិបាលគឺខិតខំ ធ្វើមិនអនុវត្តទូនាទីព្រះកិច្ចមករៀនរដ្ឋាភិបាលដូចខាងនិយាយខាងដើមយើងការពារឯកទេសអធិបតេយ្យភាពសន្តិភាពការពាររដ្ឋធម្មនុញ្ញការពាររបបរាជានិយមអាស្រ័យធម្មនុញ្ញអានឹងស្របទៅតាមឆន្ទៈរបស់ប្រជាពលរដ្ឋហើយធានាឲ្យបាននូវស្ថិរភាពសុវត្ថិភាពនិងក៏ដូចជាសន្តិភាពស្ថាបជាតិសង្គមដើម្បីជីវភាពរស់នៅសុខដុមរមនារបស់ប្រជាពលរដ្ឋទូទៅលោកថនសរាយ ការប្រមតិនេះទោះអ្នកនយោបាយស្ដាប់ឬមិនស្ដាប់យ៉ាងណាក្ដីមតិនេះនឹងក្លាយជាដំណើរនៃដំណោះស្រាយនយោបាយមួយដែលអាចបញ្ជាមិនឲ្យប្រទេសយើងឆ្លងកាត់នៃស្ថានភាពមិនប្រកបប្រជាដែលគួរឲ្យព្រួយបារម្ភនៅពេលនឹងក្រោយពេលបោះឆ្នោតខាងមុខដល់ក្រោយនេះក្នុងនាមយើងជាម្ចាស់ឆ្នោតយើងពុំគួរទុកឲ្យអ្នកនយោបាយធ្វើអ្វីតាមទំនឹងចិត្តនិងកំណត់វាសនាឲ្យយើងនោះទេយើងត្រូវនាំគ្នាតស៊ូមតិរួមគ្នាឲ្យ
ปะนามวยนุตีคือปะแต่งออกเนี่ย
ហើយប្រជាជននេះឯងដែលជាអ្នកទទួលរងនៅផលវិបាកមុនបាទនេះបានប្រើនៅយុទ្ធសាស្ត្រឆ្នះឆ្នះក្នុងទស្សវត្សរ៍ចុងឆ្នាំ90និងដើមឆ្នាំ2000នោះគឺជាប្រៃភាពរដ្ឋាភិបាលបានឡើងខ្ពស់ហើយថោកដល់ឆ្នះទុកទឹកទីដីជាង80ប្រៃប៉ុន្តែក្រោយពីអនាគតមុនអនាគតទី5នេះគឺជាមុនឆ្នាំ2017ហើយក្រោយពី2018នេះស្ថាប័នលេចចេញមានអនុយោបាយមានអ្នកឈ្នះមានអ្នកចាញ់មានអ្នករងគ្រោះមានអ្នកត្រូវបង្ក្រាបអញ្ចឹងវា លោកសុខអ៊ីសានបញ្ជាក់ថាអ្វីដែលរដ្ឋាភិបាលធ្វើគឺជាការប្រឹងប្រែងអនុវត្តតាមកិច្ចព្រមព្រៀងទីក្រុងប៉ារីសដែលបើកឲ្យមានប្រជាធិបតេយ្យនិងខិតខំរក្សាស្ថិរភាពសង្គមផងដែរ ទោះយ៉ាងណាប្រធានសមាគមអាត់ហុកលោកថនសរាយនៅតែបន្តសង្ស័យពីការជាប់ពាក់ព័ន្ធឥទ្ធិពលនយោបាយពីប្រទេសជិតខាងប្រសិនបើគណៈបកកណ្ដាលអំណាចមិនបន្ធូរដៃទេនោះ ប្រទេសយើងតូចហើយខ្សោយបើប្រៀបជាមួយនឹងប្រទេសជិតខាងទាំងពីរខាងកើតទាំងខាងលិចហើយបើយើងបែកបាក់គ្នាទៀតយើងរឹតតែខ្សោយថែមទៀតដូច្នេះបើគណៈបកកណ្ដាលអំណាចមិនអាចដូរយុទ្ធសាស្ត្ររបស់ខ្លួនក្នុងការសន្ធូរនយោបាយទាំងរឹងមករៀបចំការបោះឆ្នោតឲ្យមានលក្ខណៈសេរីនិងយុត្តិធម៌ដើម្បីបង្រួបបង្រួមជាតិយើងនាពេលនេះបានទេនោះការសង្ស័យឬការចាប់ប្រកាន់ថាស្ថានភាពនយោបាយរបស់ប្រទេសយើងមានការទទួលរងនូវឥទ្ធិពលគ
ទូទៅមិនឲ្យមានអំពើអសកម្មណាមួយដែលបង្កើតឡើងទៅជាអង្គភាពយោបាយទៅជាបង្កបាត់បង់សណ្ដាប់ធ្នាប់នៅក្នុងសង្គមក៏ដូចជាបង្កើតឡើងនៅសកម្មភាពអវិជ្ជមានណាមួយដែលធ្វើឲ្យប៉ះពាល់ដល់ផលប្រយោជន៍ជាពលរដ្ឋទូទៅបានទេកម្មវិធីនេះសហការឧបត្ថម្ភដោយស៊ីនវិញយូជាក្រុមហ៊ុនផ្ដាច់មុខកាហ្វេពីប៉ៃលិននិងមណ្ឌលគិរីដែលមានតែមួយគត់នៅកម្ពុជាកាហ្វេហ្វូណនសញ្ញាមេដៃកាហ្វេធម្មជាតិសັດឈ្
CUS ម៉ាស៊ីនតែក្តៅម៉ារីណៃជាផលិតផលលំដាប់ថ្នាក់លេខ១របស់ប្រទេសជប៉ុនមានគ្រប់ប្រភេទតាមតម្រូវការរបស់លោកអ្នកសហគមន៍សារីរាង្គខ្មែរលោកបន្លែផ្លែឈើស្រស់ស្រស់ដែលគ្មានជាតិគីមីពុលតេតងទូរស័ព្ទលេខសុនចិត្ត៧២២៣៩៩និង០២៣១០២៣៩កសិកម្មគឺជា កសិកម្មគឺជាវិស័យអាទិភាពមួយរបស់រដ្ឋាភិបាលខ្មែរប៉ុន្តែវិស័យនេះដើរទៅមុខយឺតយ៉ាវណាស់បើប្រៀបធៀបទៅនឹងវិស័យអាទិភាពផ្សេងទៀតនោះក៏ព្រោះតែវិស័យកសិកម្មស្រុកខ្មែរត្រូវជួបប្រទះនូវបញ្ហាប្រឈមសំខាន់ៗមួយចំនួនក្នុងនោះ កង្វះប្រព័ន្ធគ្រប់គ្រងទឹកសម្រាប់ស្រោចស្រពដំណាំគឺជាបញ្ហាស្រាប់រស់សំខាន់ជាងគេដែលត្រូវដោះស្រាយជាចាំបាច់សូមជម្រាបតាមបរិភាគរបស់នាងខ្ញុំអឹមរចនា
កសិកម្មគឺជាវិស័យដែលមានសារៈសំខាន់មួយក្នុងការរួមចំណែកជំរុញកំណើនសេដ្ឋកិច្ចក៏ដូចជាធានានូវសន្តិសុខស្បៀងរបស់ប្រទេសគឺសេដ្ឋកិច្ចរបស់កម្ពុជាពឹងផ្អែកមួយផ្នែកធំលើវិស័យកសិកម្មតាមរយៈពលរដ្ឋប្រមាណជា80%រស់នៅជនបទប្រកបរបរកសិកម្មសម្រាប់ចិញ្ចឹមជីវិត ក្នុងន័យនេះហើយទើបរដ្ឋាភិបាលកម្ពុជាចាត់ទុកវិស័យកសិកម្មជាវិស័យអាទិភាពដោយបានដាក់បញ្ចូលការអភិវឌ្ឍវិស័យនេះទៅក្នុងគោលនយោបាយយុទ្ធសាស្ត្រចតុកោណផងដែរយ៉ាងណាក៏ដោយរហូតមកទល់ពេលនេះគេសង្កេតឃើញថាវិស័យកសិកម្មនៅកម្ពុជាដើរទៅមុខយឺតយ៉ាវណាស់បើប្រៀបធៀបទៅនឹងវិស័យអាទិភាពផ្សេងទៀត មានបញ្ហាប្រឈមមួយចំនួនដែលធ្វើឲ្យវិស័យកសិកម្មនៅស្រុកខ្មែរមិនអាចដើរលឿនទៅមុខប៉ុន្តែក្នុងចំណោមបញ្ហាទាំងនោះកង្វះប្រព័ន្ធគ្រប់គ្រងទឹកសម្រាប់ស្រោចស្រពដំណាំគឺជាបញ្ហាស្លាប់រស់សំខាន់ជាងគេនៃវិស័យកសិកម្មរបស់ខ្មែរដែលត្រូវដោះស្រាយជាចាំបាច់ សត្វថ្ងៃនេះការធ្វើកសិកម្មនៅកម្ពុជាពឹងផ្អែកទាំងស្រុងទៅលើធម្មជាតិមានន័យថាការធ្វើស្រែដាំដំណាំមានសកម្មភាពច្រើននៅខែវស្សាដែលមានភ្លៀងនៅក្នុងរដូវវស្សាទឹកនៅតាមតំបន់មួយចំនួនមានច្រើនលើសពីតម្រូវការរហូតធ្វើឲ្យជន់លិចថែមទៀតលុះរហូតដល់ខែប្រាំងដីប្រែជាបែកក្រហាយព្រោះតែខ្វះទឹកចំណែកដំណាំសពមុខប្រែជាក្រៀមស្រពោនដោយសារតែខ្វះទឹកកសិករខ្មែរភាគច្រើនត្រូវបង្ខំចិត្ត ផ្អាកធ្វើកសិកម្មហើយទុកដីឲ្យទំនេរចោលពេញមួយរដូវប្រាំងតែម្ដងនៅតំបន់ខ្លះដែលជួបប្រទះភាពរាំងស្ងួតខ្លាំងមែនទែនកុំថាឡើយដល់ទឹកធ្វើស្រែសូម្បីតែទឹកសម្រាប់បម្រើដល់ការប្រើប្រាស់ប្រចាំថ្ងៃក៏រកមិនបានផង បើទោះបីជាកម្ពុជានៅមិនទាន់មានប្រព័ន្ធគ្រប់គ្រងទឹកសម្រាប់ស្រោចស្រពដំណាំដែលមានប្រសិទ្ធភាពយ៉ាងដូចនេះក្តីគេសង្កេតឃើញថារដ្ឋាភិបាលបានខិតខំប្រឹងប្រែងគួរឲ្យកត់សម្គាល់ដែរនៅក្នុងការពង្រីកផ្ទៃដីស្រោចស្រពជាក់ស្ដែង ផ្ទៃដីស្រោចស្រពបានកើនឡើងជាង300,000ហិកតានៅចន្លោះឆ្នាំ2008ធ្វើឲ្យផ្ទៃដីស្រោចស្រពសរុបមានចំនួន7,000,000ហិកតាកន្លះស្មើនឹងប្រមាណ30%នៃផ្ទៃដីដាំដុះទូទាំងប្រទេសប៉ុន្តែក្នុងចំណោមផ្ទៃដីស្រោចស្រពចំនួន1,000,000ហិកតាកន្លះនេះពីភាគ3រួចទៅហើយដែលជាផ្ទៃដីស្រោចស្រពនៅរដូវវស្សាចំណែកមួយភាគ3ទៀតជាផ្ទៃដីស្រោចស្រពរដូវប្រាំង ក្រសួងកសិកម្មខ្លួនឯងបានទទួលស្គាល់ថាប្រព័ន្ធស្រោចស្រពដែលមានសពថ្ងៃនិងដែលពុំបានគ្របដណ្ដប់លើផ្ទៃដីដាំដុះឲ្យបានទូលំទូលាយនេះគឺជាបញ្ហាប្រឈមដែលត្រូវដោះស្រាយតាមរយៈការជំរុញឲ្យជីកស្ដារស្រះប្រឡាយអាងស្តុកទឹកដើម្បីរក្សាទឹកទុកបង្ការការខ្វះខាតនៅចុងរដូវក្រៅពីនោះការរៀបចំប្រព័ន្ធប្រឡាយបង្ហូរទឹក ចូលទៅក្នុងស្រែដោយស្វ័យប្រវត្តិក៏ត្រូវពង្រីកឲ្យដល់ដីស្រែរបស់ប្រជាកសិករដែរប៉ុន្តែការងារនេះមិនមែនជារឿងងាយស្រួលធ្វើទេគោលនយោបាយគ្រប់គ្រងធនធានទឹកនៅកម្ពុជាពាក់ព័ន្ធនឹងទូអង្គជាច្រើននៅក្នុងវិស័យសាធារណៈវិស័យឯកជននិងសហគមន៍មូលដ្ឋានដែលបច្ចុប្បន្នទូនាទីទាំងនេះពុំទាន់បានកំណត់ច្បាស់លាស់នៅឡើយកង្វះខាតបច្ចេកទេសនិងជំនាញគ្រប់គ្រងចាំបាច់ក៏ជាបញ្ហាប្រឈមផងដែរនៅក្នុងការគ្រប់គ្
ដើម្បីជួយអ្នកពាក់ព័ន្ធលើការងារគ្រប់គ្រងប្រព័ន្ធធារាសាស្ត្រនៅតាមមូលដ្ឋានអ្នកជំនាញក៏បានណែនាំឲ្យពិចារណារៀបចំរចនាសម្ព័ន្ធច្បាស់លាស់មួយដើម្បីគ្រប់គ្រងធនធានទឹកនិងធារាសាស្ត្រប្រកបដោយប្រសិទ្ធភាព ស្របមកវិញកង្វះប្រព័ន្ធគ្រប់គ្រងទឹកនិងធារាសាស្ត្រសម្រាប់ស្រោចស្រពដំណាំគឺជាបញ្ហាស្លាប់រស់សំខាន់ជាគេដែលត្រូវដោះស្រាយជាចាំបាច់ប្រសិនបើចង់អភិវឌ្ឍវិស័យកសិកម្មប្រឈមមុខនឹងធម្មជាតិជាពិសេសបញ្ហាប្រែប្រួលអាកាសធាតុសប្តាហ៍នេះរដ្ឋាភិបាលនិងស្ថាប័នពាក់ព័ន្ធគួរតែជួបជជែកគ្នាពីឥឡូវទៅឲ្យហើយដើម្បីដោះស្រាយបញ្ហាធនធានទឹកនិងប្រព័ន្ធធារាសាស្ត្រធ្វើយ៉ាងណាកុំឲ្យបញ្
ហឡង់ប្រទេសដតូចមានប្រជាជនប្រមាណ15លាននាក់បានរៀបចំការបោះឆ្នោតសភានៅថ្ងៃពុធទី15ខែមិនិនាឆ្នាំ2017ចាកការបោះឆ្នោតដែលមានគណៈបកតូចធំមធ្យមដល់ទៅ20%ចូលរួមប្រកួតជាចំនួនដ៏ច្រើនបំផុតមិនធ្លាប់មានទេគិតចាប់តាំងពីសង្គ្រាមលោកលើកទី2មកបន្ទាប់ពីឆ្លងកាត់យុទ្ធនាការឃោសនាដែលផ្ដោតខ្លាំងទៅលើវិបត្តិអត្តសញ្ញាណជាតិវិបត្តិការទូតជាមួយទូគីការបោះឆ្នោតសភាហឡង់នៅថ្ងៃនេះត្រូវបាន ចាត់ទុកជារង្វាស់ស្ទង់កម្រិតនយោបាយប្រជាភិទិដ្ឋនៅអឺរ៉ុបអៀងសំមិញជួនសេចក្តីបញ្ជូល
បន្ទាប់ពីលទ្ធផលប្រជាមតិអង់គ្លេសដែលចេញពីអឺរ៉ុបនិងជោគជ័យរបស់លោកដូណាល់ត្រាំពីប្រធានាធិបតីអាមេរិកមកពេលនេះគ្រប់ចក្ខុកំពុងតែសម្លឹងផ្ដោតទៅលើការបោះឆ្នោតនៅប្រទេសហូឡង់ហូឡង់ដែលមិនខុសពីបណ្ដាប្រទេសផ្សេងៗទៀតនៅលើពិភពលោកកំពុងរងភ្ជុះនៃចរន្តជាតិនិយម ប៉ាណាំបៃសេរីភាពរបស់លោកហ្គេតវីដឺដែលជាប៉ាស្ដាំនិយមជ្រុលស្អប់ខ្ពើមអ៊ីស្លាមអឺរ៉ុបនិងអន្តរប្រវេសន៍បាននាំមុខគេអស់ជាច្រើនខែមុននឹងធ្លាក់ចុះវិញមិនតិចអាចធ្លាក់ចុះមកពីលំដាប់ទី5ក៏ពោះតែនយោបាយជ្រុលនិយមក្នុងវិបត្តិជាមួយនឹងទួគីកាលពីចុងសប្ដាកន្លងទៅមិនសូវត្រូវចិត្តប្រជាពលរដ្ឋនេះបើគេជឿលើការស្ទង់មតិចុងក្រោយ ក៏ប៉ុន្តែប៉ាស្ដាំនិយមជ្រុលរបស់ខ្មែរខ្ចីអាយុជាង26ឆ្នាំមួយនេះបានក្លាយជាប៉ានិយោបាយដ៏សំខាន់មួយរបស់ហូឡង់ហើយអាចទាំងព្រមទទួលបានសម្លេងគ្រប់គ្រងដល់ច្រើនបំផុតនៅលើកនេះគិតចាប់តាំងពីប៉ាបានបង្កើតឡើងនៅក្នុងឆ្នាំ2006មកនិងបានទទួលអាសនៈនៅក្នុងសភាប្រមាណពី15ទៅ20%កៅអី ប្រសិនបើអ្នកស្ដាំនិយមជ្រុលហូឡង់ពិតជាបានទទួលជ័យជំនះបែបនេះមែននោះសម្ព័ន្ធមិត្តផ្នែកមនោគមវិជ្ជានៅបារាំងនិងអង់គ្លេសនិងអាល្លឺម៉ង់កាន់តែមានទឹកចិត្តនិងមានសង្ឃឹមខ្លាំងឡើងដែរពីព្រោះប្រទេសក្បាលម៉ាស៊ីនអឺរ៉ុបទាំងពីរនេះក៏ត្រូវរៀបចំការបោះឆ្នោតនៅក្នុងពេលឆាប់ៗនេះដែរ នៅក្នុងអំឡុងពេលឃោសនាលោកនាយករដ្ឋមន្ត្រីផុតអាណត្តិហូឡង់នៃបក្សសេរីប្រជាជននិងប្រជាធិបតេយ្យបានសាកល្បងប្រែក្លាយការបោះឆ្នោតទៅជាការតស៊ូមតិមួយទល់នឹងមួយជាមួយនឹងលោកជាវីដឺនិងធានាអាងប្រាប់ពលរដ្ឋហូឡង់ជាទូទៅថាត្រូវធ្វើជំរើសរវាងស្ថិរភាពនិងភាពជ្រួលច្របល់ក៏ប៉ុន្តែពលរដ្ឋហូឡង់ចំនួនជាច្រើននៅឡើយនៅតែពុំទាន់ធ្វើសេចក្តីសម្រេចចិត្តទៀតមកទល់នឹងថ្ងៃបោះឆ្នោតនេះទៅហើយ បើមើលទៅលើបរិបទនៃសេដ្ឋកិច្ចបកកាន់អំណាចដែលបានស្ដារប្រទេសឲ្យរួចផុតពីវិបត្តិគួរណាស់ដែលបានទទួលការគ្រប់គ្រងភ្លុកទឹកភ្លុកដីព្រមទាំងអាចប្រមូលសម្លេងបានភាគច្រើនដាច់ខាតសម្រាប់បង្ការរដ្ឋាភិបាលម្នាក់ឯងតែនយោបាយស្រោចស្រង់សេដ្ឋកិច្ចរបស់បកសេរីនិយមផុតអាណត្តិនេះបានជីករូងឲ្យមានគម្លាតនិងវិសមភាពសង្គមឲ្យកាន់តែជ្រៅទៅតាមពេលវេលាហើយគឺគម្លាតនេះឯងដែលបានដាស់ស្ទាប់ពលរដ្ឋថ្នាក់កណ្ដ
ដែលបានឈប់នោះគឺហូឡង់ក៏ដូចជាបណ្ដាប្រទេសនៅក្នុងទ្វីបអឺរ៉ុបផ្សេងទៀតសឹកតែកំពុងតែឆ្លងកាត់វិបត្តិអន្តរប្រវេសន៍ដ៏ធ្ងន់ធ្ងរមិនធ្លាប់មានគិតចាប់តាំងពីសង្គ្រាមលោកលើកទី2មកប្រធានបទអត្តសញ្ញាណជាតិសាសនាអន្តរប្រវេសន៍បានមកគ្របដណ្ដប់យ៉ាងខ្លាំងនៅក្នុងពេលឃោសនានេះ លោក ជាវិដ បានសន្យាហាមឃាត់ការលុកគំពីធัวអ៊ីស្លាមកុរ៉ង់បិទវិហារអ៊ីស្លាមបិទទ្វារប្រទេសប្រឆាំងនឹងអន្តរប្រវេសន៍អ៊ីស្លាមបកកាតូលិកប្រជាធិបតេយ្យដែលជាបកអភិរក្សដ៏ចំណាស់របស់ហូឡង់ក៏បានចេញមុខចេញមាត់ឡើងវិញបើកចំហការតស៊ូមតិស្ដីអំពីការកាន់សញ្ជាតិពីរទៀតលទ្ធផលបោះឆ្នោតដែលគេត្រូវរាប់ដោយដៃមិនមែនតាមប្រព័ន្ធអេឡិចត្រូនិកដើម្បីជៀសវាងការវាយប្រហារដែលនឹងត្រូវចេញនៅសប្តាហ៍ក្រោយ ក៏ប៉ុន្តែទោះក្នុងស្ថានភាពណាក៏ដោយក៏គេបានដឹងជាស្រេចថាការបោះឆ្នោតនៅលើកនេះគ្មានទេអ្នកដែលឈ្នះធំនិងឈ្នះដាច់នោះហើយប៉ដើម្បីសេរីភាពដែលជាបកស្ដាំជ្រុលនិយមទោះបីជាបានទទួលសម្លេងច្រើនយ៉ាងណាក៏ដោយក៏ទំនងជាគ្មានសំណាងបានចូលរួមបង្ការរដ្ឋាភិបាលទេលោកនាយករដ្ឋមន្ត្រីផុតអាណត្តិដែលកំពុងតែនាំមុខគេនៅថ្ងៃនេះបានប្រកាសហើយថានឹងមិនចរចាជាមួយនឹងបកស្ដាំជ្រុលនិយមមួយនេះឡើយហើយជាមួយនឹងវ
ពីព្រោះត្រូវចរចាជាមួយនឹងបាក់តូចតូចនឹងមិត្តជុំតាមទម្លាប់រដ្ឋាភិបាលហូឡង់ច្រើនតែប្រសូតចេញពីការបន្សំនៃបាក់ពី២ទៅ៣ឬក៏ដល់៥បាក់ផងក៏មាន ស្ដាប់វិទ្យុបារាំង RFI ពិភពលោកស្ថិតក្នុងដៃរបស់លោកអ្នក ទស្សនៈសារព័ត៌មានរបស់វិទ្យុយើងនៅថ្ងៃប្រហោះនេះគឺជាការទទួលខុសត្រូវរបស់អេងគីមហុងសូមអញ្ជើញស្ដាប់ដូចតទៅ
នៅព្រឹកនេះការចេញផ្សាររបស់កាសែតទាំងភាសាខ្មែរនិងអង់គ្លេសបានប្រជែងគ្នាចុះផ្សាយយ៉ាងប្រងព្រឹត្តនៅមរណភាពរបស់លោកសុកអានជាមួយនឹងការដាក់រូបភាពលោកសុកអាននៅក្របមុខផងដែរកាសែតខេមបូឌៀដេលីបានឡើងចំណងជើងថាលោកសុកអានរត់មន្ត្រីដៃច្រើនទទួលមរណភាពក្នុងវ័យ 66ឆ្នាំកាសែតដេលីបានហៅលោកសុកអានជាមន្ត្រីដ៏ស្មោះត្រង់របស់គណបកកណ្ដាលណាចដែលត្រូវបានគេប្រៀបប្រដូចនឹងអតីតមួយដែលមានដៃ 48នៅក្នុងសាសនាហិណ្ឌូក្នុងន័យនេះកាសែតដេលីបានសម្រាយប្រាប់អ្នកអានរបស់ខ្លួនថាលោកសុកអានគ្រប់គ្រងស្ថាប័នយ៉ាងច្រើនរបស់រដ្ឋរួមទាំងទីស្តីការគណៈរដ្ឋមន្ត្រីផង មិនអស់ចិត្តកាសែតដេលីបានថែមថាមរណភាពលោកសុកអានកើតមានឡើងក្រោយពីមានការប៉ាន់ស្មានយូរមកហើយអំពីសុខភាពរបស់លោក ចំណែកកាសែតភ្នំពេញប៉ុស្តិ៍បានដាក់រូបថតលោកសុកអានសលីខ្មៅដែលបញ្ជាក់ពីការចូលរួមកម្មទុកនៅជំហានគ្រប់មុខខ្លឹមសារនៃសំណេររបស់ភ្នំពេញប៉ុស្តិ៍សម្រាប់ក្នុងថ្ងៃធម្មតាមិនបានធ្វើការឌឺដងដោយកាសែតខេមបូឌៀដេលីប៉ុន្មានទេកាសែតនេះបានបញ្ជាក់ថារដ្ឋាភិបាលបានចំណាយប្រមាណ75ម៉ឺនដុល្លារសម្រាប់បន់សពលោកសុកអាន ដែលឡាយសម្រាប់កាសែតខ្មែរថាវិញសំបីតែពុំអសរសម្រាប់អត្តមតស្ដីពីមរណភាពលោកសុកអានក៏បានដាក់ពណ៌ដិតខ្មៅចំណាយផងដែរខ្មែរថាបានរំលឹកថាលោកសុកអានមានជំងឺច្រើនឆ្នាំមកហើយដោយមួយរយៈពេលចុងក្រោយនេះលោកមិនសូវបានបង្ហាញមុខជាសាធារណៈទេដោយត្រូវចំណាយពេលវេលាទៅព្យាបាលនៅប្រទេសសិង្ហបុរីបារាំងនិងចុងក្រោយនេះទៅព្យាបាលនៅប្រទេសចិនហើយក៏បានស្លាប់នៅទីនោះតែម្ដង ព័ត៌មានស្ដីពីមរណភាពលោកសុកអានដែរយើងងាកទៅមើលកាសែតកម្ពុជាថ្មីនិងរដ្ឋស្មីកម្ពុជាដែលមាននិន្នាការទៅរករដ្ឋាភិបាលស្រាប់នោះបានជួបដំណឹងធម្មតានិងភ្ជាប់ប្រវត្តិការងារខ្លះៗរបស់លោកសុកអានតែប៉ុណ្ណោះ ក្រៅពីមរណភាពលោកសុកអានកាសែតថ្ងៃនេះសម្បូរទៅដោយប្រធានរឿងចុះផ្សាយផងដែរប្រធានរឿងបន្ទាប់គឺកិច្ចសហប្រតិបត្តិការរវាងកម្ពុជានិងវៀតណាមគ្រប់ទំព័រកាសែតក៏បានដាក់រូបភាពចាប់ដៃគ្នារវាងរដ្ឋមន្ត្រីការបរទេសកម្ពុជានិងវៀតណាម ហើយកាសែតខ្លះក៏បានដាក់រូបភាពចាប់ដៃគ្នារវាងរដ្ឋមន្ត្រីក្រសួងមហាផ្ទៃខ្មែរកាសែតរស្មីកម្ពុជាបានឡើងចំណងជើងថាកម្ពុជាវៀតណាមបានឯកភាពគ្នាបញ្ឈប់ការជួបដីនៅតាមតំបន់ព្រំដែនបន្ថែមពីលើនេះទៀតកម្ពុជាថ្មីបានស្រង់សម្ដីលោកប្រាក់សុខុនមកបញ្ជាក់ថាទោះបីជាកម្ពុជាវៀតណាមបានសម្រេចលើសមត្ថភាពធំធំក៏ដោយតែនៅមានបញ្ហាជាច្រើនទៀតដែលកម្ពុជានិងវៀតណាមត្រូវតែបន្តដោះស្រាយដែរដូចជាបញ្ហាទំហ
Dương bộ tự án cả xe Phnom Penh bó nơi cổng một cả xe mà đã rụp hiệp lực hành phơ ả đất xe nông ca cổng Phnom Penh. Nông xong liệt bóng vẹn chiên nhẹ tố bó tật rối tự mục nhớ nhấm nâng trái chắc mâm cổ kìa. Phnom Penh bó tha lực hành phơ ụt tha chống nón lực thuơ chiếc xe nông ca cổng bùng nhiên thân nằm nhiên chào chọ chào plón đôi quyền bạch chế bòn tì. Lực hành phơ trái miên tố cho bốn thủ nơi kia mùa rời bầy chắc nằm nông xong nông rương bòm toàn chống nông bòm bầy. ในหลายเรื่องเสียงเตี้ยได้มีจบสั้นในเรื่องต่อไปกับแซดเคมบูดีเดลิทฮักคณะปะสังครูจิตเรียนรู้โดยสาขาคณะปะการนำนายกรมรีเจ้ากล่าวฉบับถมัยกับแซดรีกาทากาปีดามสัปดาห์นี้คณะปะสังครูจิตบานโจชมไปกับจนจำนวนเชียงมวยปอนเนี่ยสำหรับการบัญชนากรมประชาคมสังกัดในแคมิโทนาในที่น้องเอาไว้ได้ตำแหน่งเชียงบังฮันปีโซจนากอสำหรับการบัญชนาจิตดาวสำคัญในชั้นกลาง ហើយបន្តពីក្រោយដោយលោកខៀវសុភ័ក្រតាមរយៈភ្នំពេញប៉ុស្តិ៍អ្នកនាំពាក្យរូបនេះបានចំអកទៅគណៈបកសង្គ្រោះជាតិថាគ្មានវាសនាដឹកនាំប្រទេសនោះទេ។ខ្ញុំបារម្ភអន្តរជាតិ RFI កម្មវិធីព័ត៌មានរយៈពេល1ម៉ោងរបស់វិទ្យុយើងនៅរុស្ស៊ីនេះបានឈានចូលដល់ទីបញ្ចប់ហើយ។យើងខ្ញុំសូមថ្លែងអំណរគុណចំពោះភក្តីភាពរបស់លោកអ្នកដែលបានតាមដានស្ដាប់កម្មវិធីព័ត៌មានរបស់យើងតាំងពីដើមរហូតដល់ចប់។ខ្ញុំសូមអរគុណ